ឥឡូវនេះម៉ោង9មែនទេ 9 13នាទី 9:13ហើយតិចទៀតយើងទៅកោះរាជបុត្រ ទៅកោះរាជបុត្រត តែមិនដឹងថាទៅដល់អត់ទេដោយសារអស់លុយហី អឺនិយាយរឿងលុយយើងមកចំណាយសរុបមកព្រោះអញអត់បានកត់ដែរឯងកត់ទេអើសរុបយើងមិនបាច់សរុបថ្លៃតង់ឯងសរុបតែពេលយើងស៊ីយើងផឹកអីចឹង អាចថាទាំងទៅទាំងមកមកឲ្យខ្លួនអាចថាម្នាក់20រៀលគឺល្មមត្រឹមយកអស់លេងយក តែហ្នឹង20រៀលហ្នឹងយើងផឹកផង ហ្នឹងហើយ យើងផឹកយើងរោផងអឺ តែយើងចាយធំដោយសារយើងចូលម៉ាតចូលអីទៀតអញ្ចឹងរបស់ម៉ាតវាថ្លៃ ចូលស្វែន នៅក្រៅ ចូលទិញទឹកសុទ្ធអានោះ10000ជាងមួយយួរតែ10ធំតែពិតមកសមុទ្រណាបើមានទឹកប្រើអែហ្មងតែយើងគ្រាន់ចំណាយលើទឹកហ្នឹងអស់រៀងក្រៅដែរ អត់ទេបើសិនជាយើងមកយើងត្រៀមពីផ្ទះមកទុកក៏វាល្អប៉ុន្តែយើងវាពិបាកដឹកបាក់ដឹកដោយសារយើងជិះម៉ូតូ អានេះត្រូវទិញខ្លះហើយគ្រឿងមកហូបស៊ីដូចជា យើងអាចធ្វើខ្លួនឯងបាន យើងអត់ចំណាយទេចំណាយ តែ អត់ច្រើន គាត់យើងចង់ អឺ ញ៉ាំរបស់ក្រៅអញ្ចឹងយើងទិញ ទិញនេះវិញយើងញ៉ាំមឹកអញ្ចឹងយើងត្រូវទិញមឹកតែថាទៅអស់20000 30000ថ្លៃមឹកដែរថ្លៃของទាកូនអីយើងទៅយើងទិញ ហើយរបស់នេះវាហ្នឹងហើយ ហើយអែម តែមួយរបស់នេះវាថ្លៃផង មើលឥឡូវថ្លៃសាំងអឺបើម៉ូតូយើងបើម៉ូតូអញជិះមកចាក់2ដងមកពេញ2ដង 2ដងអាចថា205 អឺ100គីឡូ100គីឡូ3លីត្រមកទៅតែស៊ី3លីត្រ2លីត្រជិត3លីត្រស៊ីតិចដែរប៉ុណ្ណឹងចូលមិនដែរអារម្មណ៍អញនៅតែសុបាយនិយាយទៅអញមក អត់តចង់ទៅវិញប៉ុន្តែអស់លុយហើយត្រូវខំ យើងណាមួយបើចេកយើងត្រៀមមកពីផ្ទះតែម្នាក់20ទេ20មកអញគាត់ថា20អាវាមកល្មមវាមិនខើចវាមិនលើសពេកទេ អត់ទេតែបើយើងមានត្រឹម25នេះក៏ល្អដែរយើងត្រៀមសម្រាប់ពេលឧទាហរណ៍បណ្ដោខូចបណ្ដោអីចឹងយើងអាចត្រៀមទុកដាក់ចឹងក៏វាល្អដែរ អានេះអត់ ដូចយើងអីអត់ដូចបាញ់អញមានលុយត្រៀមខ្លះដែរអញ្ចឹងវាអត់អីទេ តែយើង តែគាត់ថាយើងស្របថ្លៃដល់ចំណាយវាអាចអស់ខ្ទង់20រៀលដែរ តែ តែបើយើងចង់ឲ្យវាសុវត្ថិភាពហ្មងឲ្យវា max សួរហ្មងយើងម្នាក់25អីទៅ30អីទៅចង់ថាយើងសល់វាគាត់បើជាងអស់ឆេញ វាស្រួលទិញអីទិញអីអីចឹងទៅតែអានេះគាត់ថា20ហ្នឹងយើងអាចចាយបានក្នុងការមកលេងអឺជិះម៉ូតូមកជិះម៉ូតូមកសែនុចំណាយម្នាក់ ជិះម៉ូតូវាសុបាយមួយគឺវាធ្វើឲ្យភ្នែកយើងវាប្លែកជាងមុនហើយវាភ្លឺជាងមុនណាវាអត់មើលឃើញអារបស់ដែរដូចយើងនៅក្នុងបន្ទប់ តែថាយើងពេលជិះមកហ្នឹងវាគ្រោះថ្នាក់ដែរតែយើងជិះមកល្មមផ្លូវស្រឡះចាំមូលតែឥឡូវវាអត់សូវអីតែថាចេះគេមានផ្លូវលឿនលឿនហ៎អញ្ចឹងវាអត់សូវមានឡានជួយឆ្វាញច្រើនមែនអាផ្លូវជាតិលេខ4ហ្នឹង ផ្លូវជាតិហ្នឹងវា តែសម្បូរឡានធំឡានធំគេបើកយឺតដែរទេ បញ្ហាផ្លូវខូចវាក៏ច្រើនពេលអញ្ចឹងអាចធ្វើដំណើរយើងវាអាចថារៀងហត់ដែរ រៀងយូរ រៀងហត់ប៉ុន្តែពេលយើងមកដល់កន្លែងនេះដូច លេងអី មានអារម្មណ៍ថាវាបាត់អស់អាភាពហត់ហ្នឹងដោយសារយើង បើ និយាយទៅវាប្លែកអារម្មណ៍ខ្លាំងមែនទែនតែប៉ុន្តែរឿងដើរលេងហ្នឹងកម្រងយូរហើយប៉ុន្តែ អត់ជោគជ័យ ហ្នឹងហើយ តាំងពី12 អឺ ឥឡូវឆ្នាំទី3រៀងខ្លួនណា ឥឡូវទៅជោគជ័យម្ដងហ្នឹងហើយមកតែ2នាក់ទៀត បើចាំគ្នា ចាំគ្នាច្រើនទៅវាដូចចាប់ក្តាមដាក់ច្អេ អាមួយតំណេះអាមួយតំណោះរបួសណាណាតែអត់ដល់ពិតអឺបើមកសាក្រោយអាចថារៀបទៅកន្លែងផ្សេងអីចឹងទៅតែ នៅតែមាន ម្នាក់20រៀលហ្នឹង20រៀលហ្នឹងបោះតង់ណាមិនមែនថាទៅដេករីសតដេកអីណា20រៀល ទៅរបស់យើងត្រូវចំណាយរបស់ខ្លួនឯងច្រើន យើងត្រូវត្រៀមមកពីផ្ទះ ត្រូវត្រៀមរបស់ខ្លួនឯងស្រាប់ទាំងដេកទាំងអីយើងត្រូវរកខ្លួនឯង ត្រៀមពុយត្រៀមអីមកដឹកមកហ្មង ញ៉ាំខ្លួនឯង ហើយមុន ចាំទិញតាមផ្លូវក៏បានដែរតែចង់ recommend ឲ្យថាយើងទិញតាមតូបចូលម៉ាត ចូលមក បើសិនចូលម៉ាតរបស់វាខុសគ្នាច្រើនដែរក៏ទៅដូចថាទឹកអីខុសគ្នាឡើង1000 2000ហើយយើងទិញមិនមែនតែម្ដងដែរហើយរបស់ដូចថារបស់ញ៉ាំអីចឹងដូចបាយអញ្ចឹងយើងអាចបាយស្រូបអីចឹងទៅពេលថ្ងៃអីវាអាចចំណេញយើងដែរយើងចំណេញលុយហើយយើងអាចថាចង់ញ៉ាំអាម្ហូបសមុទ្រប្លែកៗអីចឹង តែយើងអាពេលមកពីព្រឹកហ្នឹងបើយើងបាយស្រូបម្នាក់អស់តែ6000ទេតែពេលចូលសវែន5រៀល2នាក់ អស់5រៀល 5រៀលជាង ទឹកអី ចូលមិនដែរនិយាយពីអារម្មណ៍យើងវិញវា relax ច្រើនអត់វា វា សិតធូរ ធូរជាងសឹងតែ80%ហើយយល់វាអត់ស្មុកដូចយើងនៅផ្ទះព្រោះមួយរយៈនេះរឿងវាចូលមកវាច្រើនហើយព្យាយាមរកវិធីអានិយាយទៅអារឿងបុកចូលច្រើនហ្នឹងគឺនៅម្នាក់ឯងអត់កើតយកហ្មងវា អាហ្នឹងត្រូវការដំណោះស្រាយ យើង ត្រូវការដើរ យើងទប់អត់ឈ្នះយល់អត់ យើងទប់វាអត់ឈ្នះទេវាបុកមកពិបាកទប់មែនទែនតែពេលយើងមកចេះទៅវា បាន ចង់និយាយថាយើងអាចបញ្ចេញអារម្មណ៍អស់ហ្នឹងតាមផ្លូវយកមកជិះមកមានអារម្មណ៍ថា កាត់ចកាកាត់អី វាធ្វើឲ្យយើងភ្លេចបានវាមិនថាភ្លេចបានទាំងស្រុងប៉ុន្តែវាជួយយើងច្រើនអាចថា70ទៅ80%ប៉ុន្តែអាពេលមកអញ្ចឹងតែពេលអាពេលទៅវិញយើងគ្រាន់តែយកអាការចងចាំដែលយើងមានពីឥឡូវហ្នឹងយកទៅគិតវិញទៅក៏វាអាចធ្វើអារម្មណ៍យើងវាល្អឡើងវិញភាសាដែរ អែមតាអានេះយើងមិនមែនអ្នកមានអីដើរលេងអីហឺហាណាយើងដើរលេងបែបអត់លុយប៉ុន្តែយើងដើរបានមិនចំណាយច្រើនពេកបើយើងដើរទៅស៊ីអីឆ្ងាញ់ឆ្ងាញ់វាអត់មានលុយ យើងមានហេតុផលរបស់យើងតែថាយើងមិនយើងដើរ ដើរមកវិញ យើងមិនចេះតែដើរព្រោះ ឡូវមិនមែនថាមានលុយទេលុយមួយខែមួយខែសន្សំទុកដើរលេងហ្នឹងឯង យើងសំទៅមួយថ្ងៃតិចមួយថ្ងៃតិចទៅ ហ្នឹងហើយ 3ខែដើរម្ដងឬក៏2ខែម្ដង មានលុយក៏តែចាយវា ឥឡូវ20រៀលបើយើងថាសំមួយថ្ងៃ3000ក៏បានដែរមែន5000ក៏បានដែរហើយយើងយកមក refresh ខ្លួនឯងនៅនេះទៅ អញមក20រៀលហ្នឹងអត់បាយព្រឹកមួយខែហ្នឹងឯងមួយថ្ងៃ5000ថ្ងៃ5000 អត់បានខែហ្នឹងអញ្ចឹងឯងតលះបងអត់បាន ហ្នឹងហើយ បើយើង ដើម្បី មិនកើត យកអស់ហ្នឹងឲ្យវាមក និយាយទៅវាលះបង់ច្រើនដែរ ហ្នឹងហើយ ទាំងពេលវេលាទាំងលុយកាក់ទាំងការ clean អីរបស់យើងវាមិន ប៉ុន្តែវាជួយអាផ្លូវចិត្តយើងឲ្យវាល្អដែរ នេះទន្ទឹមនឹងការលះបង់នេះវាបានចេះវាបានជំនាញ ចង់ថាយើង អែមដែរ ជាយើងចំណាយមួយខែហ្នឹងអាចថារៀងស្រកគីឡូតិចព្រោះមើលតែមុខខ្ញុំដឹងហើយវារៀងបាក់ច្រើនដែរមួយខែហ្នឹង តែពេលហើយយើងមក ហើយពេលមកចេះទៅវា អែម កម្លាំងចិត្តក៏ផ្ដល់យើងវិញច្រើនដែរ ឥឡូវសរុបរួមមកអារម្មណ៍យើងធូរស្បើយច្រើន fresh ច្រើនហើយ ច្រើនយកសិ លះបង់ក៏មិនគេហៅលះបង់ខ្លះខកចិត្តណាតែអានេះយើងលះបង់អត់ខកចិត្តទេហើយចូលមានអីចុងក្រោយនិយាយដែលថាហេតុអីបានយើងដើរអញ្ចឹងហេតុអីបានគួរតែចេញដើរខ្លះអីអញ្ចឹងណា ទីមួយឲ្យវាឲ្យខួរក្បាលយើងវា reset ឡើងវិញកុំឲ្យ reset វាដូចកុំព្យូទ័រយ៉ាងបើយើងបើកវាចោលរហូតអញ្ចឹងវាអាចថាវាអាចគាំងវាអាចអីច្រើនអញ្ចឹងខួរក្បាលមនុស្សយើងក៏ដូចគ្នាបើយើងនៅតែអត់ចេញដើរយើងអត់ទៅនៅបើយើងអត់ចេញដើរហើយយើងអត់ចង់មើលអីឲ្យវាប្លែកភ្នែកទេគឺខួរក្បាលយើងវានៅតែគិតតែរឿងដដែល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 ហ្នឹងរហូតណាវាអត់មានអីថ្មីទេដូចឧទាហរណ៍នេះអញខែមុនអញ្ចឹងធ្វើការចេញរៀនមកផ្ទះដេកគិតម៉ោង1ម៉ោង2អា បើ ម៉ាត់ ជុំនៅតែប៉ុណ្្នឹង វាដដែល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 រហូតយើងព្យាយាមប្រាប់ខ្លួនឯងប៉ុន្តែវាអត់មានអីថ្មីសម្រាប់ខ្លួនឯងដោយសារបរិបទឬក៏បច្ចុប្បន្នយើងហ្នឹងវាដដែល អញ្ចឹងប្រហើយតយើងឈានជើងមកអញ្ចេះបាន តយើងនិយាយថាយើងតាំងចិត្តមួយថាអូត្រូវតែចេញពីកន្លែងហ្នឹងមួយថ្ងៃឬក៏ពីរថ្ងៃអញ្ចឹងទៅ យើងមិនចេញ មុនមកហ្នឹងអញទៅស្រុកប្រហែលចិត្តមួយអាទិត្យដែរទៅស្រុកចិត្តមួយអាទិត្យទៅ relax ខ្លួនឯងតែវាអត់ច្រើនដូចចេះដោយសារតែនៅស្រុកយើងធ្លាប់ទៅញឹកអញ្ចឹងវាអត់មានកន្លែងដែលថាវាអាចធ្វើឲ្យចិត្តយើងវាប្លែកណា ហ្នឹងហើយនេះប្លែកច្រើន ហ្នឹងហើយ ប្លែកយើង ដល់ពេលមកនេះយើងទទួលស្គាល់ថាជិះម៉ូតូវាហត់ហត់មែនសំបីខ្ញុំជិះម្សិលមិញហ្នឹងក៏វារៀងឈឺចង្កេះខ្លាំងដែរប៉ុន្តែពេលយើងមកដល់អញ្ចឹងទៅមានអារម្មណ៍ថាវាធូរច្រើនមែនតើហ្មងនិយាយថាសំបីតែក្លិនសំបីតែសំឡេងគឺ តើមកយប់មិញអែម ចង់និយាយថាវាពិបាកនិយាយអារម្មណ៍មួយហ្នឹងវា វាអែមនិយាយទៅយប់មិញ វាដូចបំពេយើងហ្មង វាដេកបដាស្ដាប់ទឹកសមុទ្របដាគឺ ហើយវាមិនដេញលក់ស្រួលទៀតគាត់ដាក់ទៅ ដោយសារយើងអត់បានគិតអីច្រើនទេ ហ្នឹងហើយ ដេកហើយហើយតែនៅផ្ទះគិតច្រើន ហ្នឹងនៅតែគាត់ច្រើនវិញតែសារយើងត្រូវបំពេញភារកិច្ចច្រើន ចឹងថាដើរខ្លះតែក៏មិនមែនដើររហូតដែរដើរខ្លះបំពេញភារកិច្ច មួយខែដើរម្ដងឯងគឺវាល្អបំផុតឯងសម្រាប់ខួរក្បាលយើងឲ្យវា reset ឡើងវិញ ម្ដងមិនមែនតែកន្លែងឆ្ងាយអាចថាចិត្តចិត្តឬមួយអីចឹងទៅអាចថាបើចង់ដើរកន្លែងឆ្ងាយ2ខែម្ដងទៅត្រង់យើងសំបានអីចឹងណាធ្វើម៉េចយ៉ាងតិចបំផុតកន្លះឆ្នាំឲ្យបានម្ដងកុំអត់សោះ ពីមុនធ្លាប់គិតចឹងដែរតែវាពិបាកទីមួយរឿងគ្នាពីររឿងលុយសន្សំវាអត់បានសារយើងអត់តអី យើងจะថាចំណូលវាអត់មានថេហើយវាច្រើនណាវាមួយចាយមួយចាយទៅ ហ្នឹងហើយតែពិតអារឿងហ្នឹងគិតមានយូរហើយប៉ុន្តែវាអត់ទាន់ចេញដូចឥឡូវដល់ពេលឥឡូវយើងដឹងពីវិធីសន្សំលុយសន្សំអីចឹងទៅយើងមានគ្នាដើរចឹងទៀតវាគិតវាធ្វើឲ្យយើងវាកាន់តែស្រួលទោះបីថាអូយើងត្រូវអត់បាយអត់អីយើងអាចទ្រាំបន្តិចទៅដើម្បីយើងចាណាយអាលុយអស់ហ្នឹងដើម្បីឲ្យវាមក heal អារម្មណ៍យើងឲ្យវា reset ខួរក្បាលយើងឲ្យវាល្អឡើងវិញអញ្ចឹងលះបង់ហ្នឹងក៏វាខ្ញុំគិតថាវាអត់ខាតអីច្រើនទេបើសិនជាយើង stress ខ្លាំងនៅផ្ទះទោះយើងញ៉ាំឆ្អែតដេកឆ្អែតមិនក៏ដោយតែយើង stress ដែរ ហ្នឹងហើយតែយើងស្មុគស្មាញនឹងអាបរិបទជុំវិញខ្លួនវាតតែតតែពេកគឺវាធ្វើអារម្មណ៍យើងឆាប់ខូចមានអារម្មណ៍ថាធុញមានអារម្មណ៍ថាស្មុកអត់ចង់ជួបអ្នកក្រៅយកមក ហើយចង់អារម្មណ៍គាត់បាន ហ្នឹងហើយហើយធ្វើឲ្យអត់កើតទេនិយាយមែនគ្មានអារម្មណ៍ធ្វើឲ្យទាំងអស់យកមក ឥឡូវគាត់ថាប៉ុណ្ណេះរៀងធូរច្រើនដែរឥឡូវយើងបន្តទៅកោះនេះច្បាត់ហ្មង Let's go គិតចឹងដែរ ទៅហ្មងយកអី